ឱកាសសម្រាប់ខ្សែប្រយុទ្ធ Hurricane ក្នុងការឈ្នះពានក្នុងរដូវកាលក្រោយត្រូវបានអូសបន្លាយបន្ទាប់ពី Bayern Munich បញ្ចប់រដូវកាលក្នុងចំណាត់ថ្នាក់លេខ3ក្នុងតារាង Bundesliga We Active ជីវិតកាន់តែរីករាយកាន់តែរស់រវើកក្រុមបង្វឹកដែលលោក Thomas Tuchel បានធ្លាក់ចេញពី DFB Pokal ក្រុមថ្មីជើងរបស់ក្រុមមកពីលីគទី3 Saarbrücken ហើយត្រូវបានទម្លាក់ចេញពី Champions League ដោយ Real Madrid និងចាញ់ប្រៀប Bayer Leverkusen ដែលដឹកនាំដោយលោក Xabi Alonso ក្នុងការប្រជែងជើងឯក Bundesliga នេះជាលើកដំបូងចាប់តាំងពីឆ្នាំ2012ដែល Bayern មិនអាចឈ្នះពានរង្វាន់ហើយក្តីសង្ឃឹមនៃការឈ្នះពានដំបូងរបស់ Kane ជាមួយពួកគេក្នុងរដូវកាលក្រោយក៏អាចនឹងត្រូវបានអូសបន្លាយផងដែរក្រោយក្រុមជាអាល្លឺម៉ង់ប្រជែងក្នុងការប្រកួតចុងក្រោយនៃ Bundesliga ក្រោមថ្មីជើងរបស់ Hoffenheim ដោយលទ្ធផល 4-2 សម្រាប់លទ្ធផលដ៏គួរឲ្យខកចិត្តនេះ Bayern បានចាប់រដូវកាលក្នុងចំណាត់ថ្នាក់លេខ3និងរបូតកៅអីប្រកួតដាច់ព្រាត់ German Super Cup រដូវកាលក្រោយ Stuttgart បានដណ្ដើមយកតំណែងលេខ2ពីក្រុមរបស់លោក Tuchelជាមួយនឹងកម្រិត1ពិន្ទុក្រោយឈ្នះ Borussia Mönchengladbach 4-0 ក្នុងការប្រកួតក្នុងពេលដំណើរគ្នានោះ Kane បានខកខានចូលរួមប្រកួតនោះដោយសារតែបញ្ហារបួសស្មាដែលជាក្តីបារម្ភសម្រាប់ក្រុមបាល់ទាត់ជម្រើសជាតិអង់គ្លេសមុនព្រឹត្តិការណ៍ Euro 2024នៅខែក្រោយចាប់ផ្ដើមនេះជាលើកដំបូងគិតចាប់តាំងពីឆ្នាំ2011មកដែល Bayern Munich មិនបានចូលរួមប្រកួត Super Cup Bayern បានបរាជ័យ 3-0 ក្នុងការប្រកួត German Super Cup ក្នុងរដូវកាលនេះក្រោមធ្វើជើងរបស់ RB Leipzigនៃទឹកដី Allianz Arena DFB Super Cup ឬ German Cup ជាការប្រកួតរវាងក្រុមជើងឯក Bundesliga និងជើងឯក German Cup ប្រសិនបើក្រុមតែមួយឈ្នះជើងឯក League និងជើងឯក Cup នោះក៏ឯ German Super Cup មួយទៀតត្រូវប្រគល់ឲ្យក្រុមលេខ2ក្នុងតារាង Bundesliga ដែលពេលនេះគឺ Stuttgart ប្រធានក្រុមជម្រើសជាតិអង់គ្លេស Ken បានផ្លាស់ទៅចូលរួម Bayern ក្នុងទីផ្សាររដូវក្តៅឆ្នាំមុនពីក្លឹប Tottenham Hotspur ជាមួយតម្លៃ £100 លានក្នុងគោលបំណងឈ្នះពានលើកដំបូងក្នុងអាជីពរបស់ខ្លួនប៉ុន្តែបើយើងពុំអាចឈ្នះពានសូម្បីតែមួយក្នុងរដូវកាល 2023-2024 គេបានចំណាយពេល13រដូវកាលនៅ Spurs និងឈ្នះពានស្បែកជើងមាស3លើកប៉ុន្តែមិនធ្លាប់ឈ្នះជើងឯកពានណាមួយនោះទេក្រៅតែពីការបញ្ចប់ជើងឯករង League Cup 2លើកនិង Champions League ម្ដងគិតមកទល់នឹងពេលនេះ Spurs មិនដែលឈ្នះពានទេតាំងពីពួកគេគ្រងជើងឯក League Cup ក្នុងឆ្នាំ2008ដែលបានយកឈ្នះ Chelsea ក្នុងវគ្គផ្ដាច់ព្រាត់ដោយលទ្ធផល 2-1 We Active ជីវិតកាន់តែរីករាយកាន់តែរស់រវើកAM Sport ដើម្បីកីឡា